សូមស្វាគមន៍មកកម្មវិធីពិភាក្សារបស់នាងខ្ញុំ Nancy Lee ថ្ងៃនេះនាងខ្ញុំមានកិត្តិយសណាស់ដែលមានNancy Spiegel ហើយនឹងប្អូនប្រុស Rithy Hanh ដែលជាបម្រើសេវាកម្មនៅក្នុងមជ្ឈមណ្ឌល Regional Harbor ដូច្នេះសូមស្វាគមន៍អ្នកទាំងអស់ជំរាបសួរបាទសូមទោសម្ដងទៀតគឺNancy Spiegel ដែលជាមេដឹកនាំនៃសេវាកម្មហើយជាអ្នកបង្កើតកម្មវិធីហើយប្អូនប្រុសជា Rithy Hanh ជាអ្នកសេវាកម្មបាទគេអ្នកសម្របសម្រួលសេវាបាទសម្របសម្រួលសេវាមិនមែនសេវាកម្មទេណាសេវាកម្មបងអរគុណច្រើនបងដែលបានបញ្ជាក់ចា Welcome to my show. Thank you. Thank you for being here. The reason that I invited both of you here is so that the community can know what your services are. មូលហេតុដែលនាងខ្ញុំអញ្ជើញគាត់មកពីព្រោះអីខ្ញុំចង់ឲ្យគាត់បញ្យល់ប្រាប់ថាតើវិជ្ជាបណ្ឌលរបស់គាត់នឹងបម្រើនៅសង្គមរបស់យើងនៅក្នុងអ្វីខ្លះ So can you please go ahead and tell us how long has the agency been in existence? Harbor Regional Center was formed in 1973. So we are having our 45th year starting in July. Wonderful. And we are one of 21 regional centers that was created in California. Okay. And is it just locally here in the state of California or out of state as well? The regional center system is only in California. It was created by a state law called the Lanterman Act to provide care for people with developmental disabilities. Okay. បង Rithy សូមបងជួយបកប្រែសម្រាប់ទស្សនិកជនដែលគាត់ចង់ស្ដាប់ជាភាសាខ្មែរផងបាទបងជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទខ្ញុំបាទសូមជួយបកប្រែថាមជ្ឈមណ្ឌល Harbor Regional នេះបាទបង្កើតឡើងនៅឆ្នាំ1975 73សំទោសបងឆ្នាំ1973គឺក្នុងតែរដ្ឋ California នេះបាទក្រៅពីនោះអត់មានទេបងមានតែនៅក្នុងរដ្ឋ California នេះឯងហើយនៅក្នុងរដ្ឋ California នេះមជ្ឈមណ្ឌល Regional Center យើងនឹងមាន21កន្លែងហ្មង21កន្លែងណាទោះជាបងប្អូនទៅរស់នៅដូចទីក្រុងផ្សេងយ៉ាងណាក៏ដោយឲ្យតែយើងស្គាល់ទីក្រុងហ្នឹងយើងនឹងមានមជ្ឈមណ្ឌលនឹងដែរដើម្បីជួយមនុស្សដែលដូចគេហៅដូចរៀនយឺតអីចឹងហ៎បងគេហៅ mental intellectual disability អញ្ចឹងហ៎បងបាទហើយតាមទៅរដ្ឋរដ្ឋ California គេបានច្បាប់ដើម្បីជួយមនុស្សដែលគ្នារៀនគេហៅ developmental disability ហ្នឹងហើយបាទចាបើចាំពោះខ្មែរយើងពាក្យមិនពីរោះទេក៏ប៉ុន្តែដោយថាហៅថាសម្រាប់អ្នកមិនគ្រប់ទឹកឬក៏អ្នកមានប្រស័យប្រសាទណាចាប៉ុន្តែពាក្យនឹងអត់ព្រោះទេអត់ព្រោះទេបាទអញ្ចឹងបើសុំទោសបងប្អូនទាំងអស់គ្នាបើយើងប្រាប់ពាក្យខុសឆ្គងអីដូចពាក្យដែលអត់គ្រប់ទឹកនឹងមួយដែលភាគខ្មែរយើងជួយប្រើប៉ុន្តែពាក្យនោះវាមិនគួរនិយាយសោះហ្មងដូចមើលងាយគ្នាដែលគ្នាអត់កើតមកដូចខុសគេខុសឯងអញ្ចឹងបាទពាក្យអញ្ចឹងដល់ច្បាប់យើងថ្មីទៅដូរទៅពីមុនគេធ្វើ mental retardation ណាបងត្រូវពាក្យនោះគេបញ្ចប់វាកុំឲ្យកើតឡើងទៀតណាបងតែយើងប្រើពាក្យ intellectual disability វិញបាទព្រោះវាគួរសមជាងបងចា He was briefly explaining the term of mental illness and intellectual. Okay. So, what kind of people can qualify for your services? The developmental disabilities includes intellectual disability, autism, cerebral palsy, and epilepsy, but also individuals who have a condition that's very similar and needs the same kind of treatment. And we also serve infants and toddlers, babies, who may be at risk to have a developmental disability, so they just have delays. And we want to provide early intervention services for them to prevent developmental disabilities. ចាសូមបងជួយបញ្យល់ប្រាប់ផងតើបុគ្គលរបៀបណាដែលបានទទួលពីសេវានៅក្រុមមជ្ឈមណ្ឌលរបស់បងអូនបាទមជ្ឈមណ្ឌលយើងចាប់ដើមពីកូនងាដែលកើតឡើងមកទៅដល់មនុស្សដែលចាស់ទៅស្លាប់ណាបងតែយើងចូលក្នុងមជ្ឈមណ្ឌលយើងហើយពីចាប់ដើមមកជីវិតទៅដល់ស្លាប់យើងជួយរហូតបងបាទជួយនឹង How do you help them? The services include first of all an assessment which is free and then if they are found to have one of those conditions they would be provided with a service coordinator such as like Rithy
and through that they would do service planning and identify what their needs are, what services will help them, and coordinate those services. បងថាជួយនឹងជួយពីកើតរហូតដល់គាត់មានអាយុចែកឋានទៅនឹងតែជួយក្នុងរបៀបណាបាទដូចការគាត់បញ្យល់អញ្ចឹងគេថាពួកមជ្ឈមណ្ឌលយើងគឺជាងដូចជា5ប្រការដែលអ្នកដែលអាចចូលក្នុងមជ្ឈមណ្ឌលយើងបានមុននោះគេហៅ intellectual disability ហ្នឹងគឺថាកើតមករៀនយឺតអីចឹងទៅបងគេហៅដូចខូចគេហៅខូចភូកក្បាលហ្នឹងណាបងគាត់រៀនមិនតាន់គេឬក៏រៀនចាហើយមួយទៀត autism ពាក្យខ្មែរយើងអត់ទាន់បង្កើតឡើងមកបានទេបាទបើយើងចង់និយាយទៅបើយើងចង់បកប្រែកាដូចខូចសរសើរដល់បងត្រូវបងពាក្យចាស់បងឮសំទោសទស្សនិកជនប៉ុន្តែភាគច្រើនគឺបងឮដែលគាត់និយាយគឺមនុស្សមិនគ្រប់ទឹកហ្នឹងហើយបងចាព្រោះមានន័យថាគាត់ autism ចាហ្នឹងហើយពីព្រោះវាអត់ពីរោះពីព្រោះប៉ុន្តែពាក្យខ្មែរយើងបងមិនចេះខ្មែរអស់ទេដូចចេះតែពាក្យហ្នឹងដូច្នេះ autism ក៏ប្អូនចូលក្នុងទទួលយកនៅបាទហើយបងអត់ទេដែរមួយទៀត cerebral palsy បងបើខ្មែរយើងពាក្យ cerebral palsy គេថាដូចកាត់ឈួតជ្រូកចឹងហ៎បងដូចទៅសាច់ទៅសាច់ទៅទាញចឹងហ៎បងដូចកញ្ញកញ្ញងដៃចឹងគេហៅ cerebral palsy បាទទូជបងប្អូនមានដូចឃើញកើតកូនមកមានដឹងថាមានដូចទៅសាច់ទាញដូចកញ្ញកញ្ញងអីចឹងពួកយើងក៏ទទួលដែរបងហើយមួយទៀតគេហៅ epilepsy គេហៅដូចតែសាច់តែសាតដូចគេទាញចង្វាក់ដូចនៅស្ងៀមដូចអីទាញយើងបាទបាទអានេះគេហៅ epilepsy បងហើយបើបងប្អូនណាមានកើតឃើញតែដូចមានបងប្អូនណាដែលស្គាល់អីឃើញដូចមានអញ្ចឹងអីចឹងជុំតាក់ជងជាមួយពួកខ្ញុំបាទហើយចុងក្រោយគេហៅ early disability បងដូចមានអ្វីផ្សេងៗដូចស្មើនឹងអានឹងដែរចាហើយខ្ញុំថាជិះបងប្អូនយើងទោះជាមិនដូចយើងអត់ដឹងថាมันកើតអីក៏ដោយគួរតតាក់ទងកន្លែងពួកខ្ញុំទោះអីពួកខ្ញុំដើម្បីឲ្យបងអត់គិតលុយបងអត់គិតលុយទេជួយពិនិត្យមើលអត់មានគិតលុយទេបងចា free assessment ណាបងបើសិនជាគាត់យល់ថាកូនចៅរបស់គាត់មើលទៅដូចជាមិនធម្មតាគាត់អាចតាក់ទងមកវិជ្ជាបណ្ឌលប្អូនបានឲ្យនឹងបញ្ជាបណ្ឌលរបស់ប្អូននឹងបញ្ជូនអ្នកណាម្នាក់ទៅជួយពិនិត្យមើលមែនទេបាទហើយខ្ញុំគឺជាអ្នកសម្របសម្រួលសេវាមួយដែរនៅមជ្ឈមណ្ឌលរបស់ខ្ញុំហើយខ្ញុំក៏ជានិយាយភាសាខ្មែរបើបងប្អូនមានសំណួរអីតាក់ទងខ្ញុំផ្ទាល់ម្ដងហើយខ្ញុំនឹងជួយតម្រូវផ្លូវទៅកន្លែងណាទៅតាក់ទងដើម្បីទទួលការពិនិត្យណាបងដល់ឥតគិតលុយបាទចា I was just asking him if they're not sure if the family members needs help or not they can always call your agency so that someone can come out and assess. That's right. Yes. So define autism for those of us who don't really fully understand what is autism. Can you please define that? Well, I'm not a clinical specialist, but autism is a syndrome that impacts the individual's communication and social skills and behavior, and it usually appears somewhere around the age of 2 or 3. It's usually noticed first when a child does not develop language or does not relate with other people in the typical way. And so if a family has a suspicion that something is unusual or the doctor may notice something is unusual, it's really a good idea as early as possible to have an assessment because early treatment makes the condition much better. Okay. សូមបងប្អូនប្រុសជួយបញ្យល់ថាពាក្យ autism នឹងបុគ្គលរបៀបម៉េចដែលគេដាក់ឈ្មោះថា autism បាទអាពាក្យ autism ទៅចាប់ដើមមកថ្មីថ្មោងបងអត់សូវបានឥឡូវនឹងពាក្យហ្នឹងក៏មុនអត់ដែរដឹងទេគេទៅមិនចាប់ដើមដូចថ្មីថ្មោងដែរបាទពាក្យ autism ហ្នឹងបើខ្មែរយើងដូចថាខូចសរសៃប្រសាទអញ្ចឹងណាបងណាសរសៃប្រសាទហ្នឹងបាទគឺមួយពីការតាក់ទង communication ណាតាក់ទងវាយឺតដែរបងដូចតែភាគច្រើនយើងចាប់ដើមដឹងពីអាយុពេលគាត់និយាយការនិយាយភាសាដូចចាប់ដើមឃើញទៅពីអាយុ2ទៅដល់3ឆ្នាំបើយើងឧទាហរណ៍បើយើងឃើញក្មេងម្នាក់យើងដូចអាយុ2 3ឆ្នាំគួរតែចាប់ដើមនិយាយបងហ៎អាខ្លះពួកកើត autism បងក្មេងហ្នឹងអត់ទាន់ចេះនិយាយបានច្រើនបងអត់ទាន់ឃើញទៅអត់ចេះនិយាយបានយើងអានឹងគឺសម្គាល់មួយដែលយើងគួរតែសម្គាល់ទុកបងពេលដូចបងប្អូនណាបើយើងទៅជួបបងប្អូននៅក្មេងៗណាឃើញចឹងថាអូអាយុ2 3ឆ្នាំអត់ទាន់បានចេះនិយាយទៀតដូចវាបារម្ភតិចតួចបងអញ្ចឹងគួរប្រាប់ពួកគេ
បងប្អូនហ្នឹងឲ្យតាក់ទងពួកខ្ញុំដើម្បីជួយពិនិត្យមើលព្រោះអត់កាត់លុយទេបងបីហើយអាហ្នឹងគេហៅ confidential ទៀតគ្មានណាដឹងថាយើងទំនឹងទៀតបងចាចុះក្រៅពីការខាងរៀននិយាយមិនតាន់គេមានអ្វីទៀតមួយទៀតគឺគេហៅ social interaction ហ្នឹងការតាក់ទងជាមួយអ្នកផ្សេងទៀតដូចអត់ចូលចិត្តទៅជាមួយគេបងដូចឃើញក្មេងៗផ្សេងទៀតអត់ចូលចិត្តទៅលេងជាមួយទេចង់ទៅនៅម្នាក់ឯងបងអញហៅដូចវា deficiency បងខ្វះខាតខាងហ្នឹងឬក៏ខ្លាចខ្មាស់អៀនរត់ដងហើយពេលនិយាយជាមួយយើងម្ដងអត់មើលមុខយើងណាបងសុខចិត្តពេលនិយាយយើងមកភ្លេចហ្នឹងលៀងទៅខាងនេះខាងនោះចាហ្នឹងគឺមួយសម្កត់មួយដែរដែលកើតជា autism បាទប៉ុន្តែពួកយើងមិនមែនជា clinical ពេទ្យពិនិត្យខាងហ្នឹងទេយើងគិតថាស្គាល់ព្រោះធ្លាប់ធ្វើការខាងហ្នឹងបងបាទចាកម្មវិធីរបស់យើងសូមសម្រាប់មួយផ្លេតសិនពេលត្រឡប់មកវិញនឹងសួរបងប្រុសរិទ្ធីបន្ថែមឲ្យបញ្យល់អំពីថាបុគ្គលយ៉ាងណាទៅដែលហៅថា autism សូមរងចាំសូមស្វាគមន៍ត្រឡប់មកវិញអំបញ្ញមិញនេះបងអូនប្រុសរិទ្ធីបានបញ្យល់អំពីអ្វីទៅដែលបុគ្គលគេហៅថា autism ហើយអំបញ្ញមិញបងអូនបានបញ្យល់ប្រាប់ហើយណា communication ហើយនឹង social របៀបនិយាយភាសាហើយនឹងខាងទំនាក់ទំនងនៅអ្នកដទៃតើមានអ្វីផ្សេងទៀតដែរបងមួយទៀតគឺ behavior បងកັບកិរិយាដែលយើងដូចឧទាហរណ៍ភាគច្រើនណាប៉ុន្តែបងខ្ញុំនិយាយថា autism វាមានតាំងពីអាក្រោមទៅដល់ខ្ពស់បងអាខ្លះកាត់ autism តែខ្ពស់ជាងយើងអាចរៀនបកកែប៉ុន្តែខ្វះខាតមួយគឺពាក្យគឺ social interaction ហ្នឹងតែការមានតាក់ទងនឹងផ្សេងទៀតគឺមិនចង់នៅជាមួយនរណាចូលចិត្តនៅតែម្នាក់ឯងចូលចិត្តលេងហ្គេមប៉ុន្តែបកកែរៀនណាបងដូចឧទាហរណ៍លេង piano លេងអីបកកែខាងហ្នឹងគិនរៀនព្រាមចេះទៅបណ្ដោយបាទប៉ុន្តែពាក្យខ្លះអាកប្បកិរិយា behavior ហ្នឹងបងពាក្យច្រើនខ្លះមាន behavior ដូចពេលមួម៉ៅម្ដងមិនមែនដូចជាក្មេងធម្មតាគេមួម៉ៅគេធ្វើយំណាមួយនេះមួម៉ៅដូចយកអវ៉ាន់ទៅគប់ខំគេខំខ្លួនឯងធ្វើបាបខ្លួនឯងព្រោះពាក្យច្រើនមនុស្សដែលកើតអាខាងហ្នឹងអត់សូវនិយាយព្រោះក្នុងខ្លួនរបស់គេគ្នាចង់និយាយប្រាប់អ្នកគេថាឈឺឬក៏មួម៉ៅយ៉ាងណាមានតែផ្លូវមួយទេតែគេចង់បង្ហាញហ្នឹងគឺមានតែបង្ហាញគេខំខ្លួនឯងបាទខំឬក៏ចង់ចាប់គេចាប់ឯងវាយគេឬក៏មួយតាមគេគូយកអវ៉ាន់គប់គេឬធ្វើបាបខ្លួនឯងព្រោះពាក្យដែលគ្នានិយាយហ្នឹងអាហ្នឹងគេនិយាយបែប communication ណាបងវាអត់មានគ្នាអត់ចេះនិយាយក្រោយបងបាទអញ្ចឹងថាអាហ្នឹងបាន behavior គឺសំខាន់អញ្ចឹងថាបានយើងចង់ចាប់ផ្ដើមឲ្យស្គាល់ដឹងថាក្មេងហ្នឹងពីអាយុ 2-3 ឆ្នាំហ្នឹងមានបញ្ហាខាងហ្នឹងគេមានគេហៅមាន behavior service ណាបងអាហ្នឹងកັບកិរិយាគេជំនួយជួយដើម្បីឲ្យក្មេងហ្នឹងកុំឲ្យមានបញ្ហាខាងហ្នឹងបងបាទចាអរគុណច្រើនដែលបងអូនបានបកស្រាយដូច្នេះ so how do you help them how does your agency help the individual and the family Well, the primary way that we help is by identifying what their strengths and needs are, and then what services do they need to help them to develop. And we have different kinds of programs for parents to learn how to help their child develop. And we have we help them with early childhood programs. When they're attending the school, the service coordinator still works with the family to identify any other resources in the community. When they are adults, we have programs for adults to develop independent living skills or to get job skills and go to find a job and live on their own if that's possible. Or we also have places for adults to live with support. Oh, okay. ដូច្នេះតាមវិជ្ជាបណ្ដុលរបស់បងអូនជួយក្រុមគ្រួសារនិងជួយបុគ្គលនឹងដោយរបៀបណាបាទបងពេលក្រុមគ្រួសារហ្នឹងធ្វើពិនិត្យរួចហើយគេបានបញ្ជាក់មកប្រាប់ថានឹងផ្ញើសម្បត្តិប្រាប់ថាអូកូនអ្នកកើតជាមាន qualify សម្រាប់ដូច mental intellectual disability autism បងឧទាហរណ៍អញ្ចឹងណាពួកខ្ញុំគេនឹងបញ្ជូនអ្នកដូចសម្រាប់សម្រួលសេវាដូចជាខ្ញុំអញ្ចឹងណាបងដើម្បីខ្ញុំទៅតាក់ទងក្រុមគ្រួសារហ្នឹងពេលខ្ញុំតាក់ទងក្រុមគ្រួសារខ្ញុំនឹងជួយសម្របសម្រួលក្រុមគ្រួសារប្រាប់ថាអូពីនៅពីក្មេងហ្នឹងត្រូវការអ្វីខ្លះដូចឧទាហរណ៍មានការបញ្ហាជាមួយកັບកិរិយាអញ្ចឹងខឹងមួម៉ៅអញ្ចឹងពួកយើងដឹងឃើញអញ្ចឹងទៅត្រូវជំនួយពីក្រោយទៅជួយគេហៅ behavior នេះ service បងជួយដើម្បីកុំឲ្យមានការមួម៉ៅឬខឹងមួម៉ៅអញ្ចឹងយើងជួយសម្រួលពុកម្ដាយទៀតបាទបងហើយពេលទៅដល់ក្មេងហ្នឹងពេលកូននឹងចូលទៅសាលារៀនពួកខ្ញុំហ្នឹងក៏នឹងជួយពុកម្ដាយទៀតបងដូចទៅសាលារៀនដូចមានបញ្ហានៅសាលារៀនអីដូចគាត់អត់សូវដឹងពី school system ហ៎បងពួកខ្ញុំ
đừng vô biển nắng chui bông đai bị càng cao tiền trâu đôi cho all nó slide đến chừng trâu ca speech therapist ấy chừng ca chui này dây ở time tiền đó bóng đâu ấy đôi ô tô họ behavior special service nó slide đến còn trâu ca đây bộ nhóm nâng chừng chui bị cao không bị bông đai đâm ấy chui ở miền ca xây ván nó miền cục quan nó slide đến đây hay bộ dương còn miền tận chân tiền nóไปเรียน job สลาเรียนด้วยโจตัวเจียเป็นวัยบ้องอัดดอลบ้องเพียรจะมาไปมวยไปปีจังพวกยังมีกรรมวิธีที่บ้องเพียรจะดูอุตสาหบอมโอนไปยังสดดังอย่างท่าเรียน job ไปสลาเรียนวิชาลัยด้วยต้องทั่วไม่เตี้ยใช่อัดดังแต่เธอไม่ต้องเท่าไหร่รู้มันเจรัวกางเงี้ยก่อนเพื่อรู้ น้อง มัน ช่วยบ้อง กางเงี้ย ช่วยโรกรรมวิธีดูเด็กเขาเด็กโปรแกรมบ้องนั่นเองไปยังเรียน job สลาเรียน job ไปปวดสลาเรียนคอมเมนต์คอควายเตี้ยได้บ้องที่ท่าโอ้ยเรียน job ไปไปจูนเอาไว้ให้ไปเก็บจูนเอาปวดยมให้ปวดยมโจมาดอเพลียมะโรกรรมที่ดูเด็กโปรแกรมต้องไปช่วยเอาคืนนั้นมีการนึกงอบจุ่มมีการกรรมที่ต้องไปช่วยเอามีนผมริบเอามีนดูกรรมที่เซมเซียต้องไปเอาคืนนั้นจะเอามีนช่วยยังบอกดังไปเอาโจขนมสังคมขนมสังคมบ่ยังจงเอาขมิ้นต่างอ้อนั่นเกิดปวดสมาชิกต่างอ้อนั่นดังไปโจสังคมธรรมดาดูจีเป็นมือธรรมดาได้บ้างแต่บ่ยังอาจช่วยมันอาจช่วยจังหวะบ้างช่วยโรคการเงียบช่วยโรคการเงียบช่วยโรคอะไรดูเราเทียบบ่ยังพวกมันได้ทานด้วยอุตหะพวกมันได้กินโอ้ยมจ่ายยมมือโกนยมหมอกบานนี่พวกยมช่วยโรคอะไรดำไปอ้อยกลุ่มพวกเนี่ยคลายยมนึงดำไปโรคอะไรดูเราเทียบอ้อยบกโกลนึงสนับเนอเกหัตถานอ้อยบกโกลนึงสนับเนอให้จนเนี่ยนานเนี่ยเจนทลายเตี้ยบ้านพวกยมช่วยแปะกระดาษมันจะมาโดนช่วยแปะกระดาษพวกลอยปากกาช่วยลอยแปะกระดาษได้บ้างพวกยังโจนออกนี้พวกมันได้มาจำคอควายปีคางนี่บ้างพวกมันได้อดเลยที่นั่นพวกยมไหนน่ะช่วยให้จำเคลียร์มาจุดดอกเปย์เคลียร์พวกคนตั้งใจทานตัวบาทพวกกิจทำโจมันจำโจมันจำโดนเรื่องด้วยให้ตัวโลแต่เรามาจุดไปได้จึงช่วยเราโคตรบ้างไปเยอะด้วยนแคลิฟอร์เนียนุ่มมีนกรุ๊ปอะไรบ้างละอ่อนนะประสานนะจ๊ะ so I was just asking Rithy about who helped pay the rent and he explained that already okay so besides I want to hear more about how you help the family with autism child or how do you help the family I would like you to explain that in Cambodian as well but I would first have Nancy explain how do you help the family to deal with the child well some of our parent training programs are specially designed to help the family understand the disability and how to work with their child to improve their development. And there are specialized services, especially for children with autism, children or adults, specialized therapies that, but the parents are involved in that therapy. So it's a very important learning process to help them also not only help their child develop, but also improve their relationship with the child, improve their communication with their child. I think it's needed because it will help for the parents to understand the child's behavior, correct? Yes. Okay. បាញ់មិញហ្នឹងបានបងបានសួរ Nancy ឲ្យបញ្យល់ប្រាប់ថាតើវិជ្ជាបណ្ឌលរបស់បងអូនជួយម្ដាយឪពុកម្ដាយក្នុងរបៀបណាដើម្បីឲ្យគាត់ចេះមានទំនាក់ទំនងជាមួយកូនដែលគាត់បើសិនជាគាត់មានកូនអញ្ចឹងបាទបើយើងដឹងថាកូនហ្នឹងគាត់ជា autism អញ្ចឹងបងចាឧទាហរណ៍ដូចខ្ញុំអ្នកសម្រាប់សម្រួលសេវាហ្នឹងចាទៅដល់ផ្ទះនិយាយពិភាក្សាជាមួយគាត់ហើយពួកម្ចាស់មណ្ឌលយើងមានថ្នាក់បងថ្នាក់បង្រៀនពុកម្ដាយទៅធ្វើមិនដើម្បីទៅមានកូនមានបញ្ហាខាងកັບកិរិយាអញ្ចឹងបងណាចាបើឧទាហរណ៍បើខ្លាំងពេកយើងអាចជួយជំនួយខាងដូចខ្ញុំយកប្រយោជន៍បងពីមុនអញ្ចឹងមានអ្នកគេជំនួយចាសម្រាប់ខាង specialist អ្នកខាងបកាយខាងហ្នឹងដើម្បីជួយសម្របសម្រួលការកັບកិរិយារបស់ក្មេងកុំឲ្យមួម៉ៅពេលមួម៉ៅយើងមិនបាច់ចាំធ្វើអញ្ចេះទេយើងអាចធ្វើអញ្ចេះដើម្បីទទួលបាននេះគេហៅ positive reinforcement ណាបងបាទពួកខ្ញុំពេលភាគច្រើនគឺពួកខ្ញុំចូលហ្នឹងដើម្បីជួយពុកម្ដាយរាល់ដងជួយសម្របសម្រួលគាត់តើគាត់មានបញ្ហាអីហើយពួកខ្ញុំទៅស្ដាប់ទៅពីគាត់មានបញ្ហាយ៉ាងនេះយើងរកផ្លូវដើម្បីជួយគាត់ឲ្យព្រោះគាត់ខ្ញុំដឹងថាធ្វើមានពុកម្ដាយមានការគិតច្រើនហើយបារម្ភហើយពេលគាត់ទៅពេលយើងមានពួកយើងចូលទៅដល់ផ្ទះនិយាយសម្របសម្រួលប្រាប់គាត់បញ្ចូលពីនេះមួយគាត់មើលទៅគាត់ដឹងទៅគាត់ធ្វើឲ្យគាត់ស្រួលអារម្មណ៍បងពីព្រោះអីជួនកាលដែលថាពិបាកនឹងស្វែងយល់ពីកូនដែលមានផ្លូវនឹងដែលថាជួនកាលទៅឪពុកម្ដាយអត់ដឹងថាតើ
គួរបង្រៀនកូនរបៀបម៉េចក៏គួរនិយាយយ៉ាងម៉េចដើម្បីកុំឲ្យមួម៉ៅរៀងខ្លួនមែនទេចាជាពិសេសបើសិនជាក្មេងនឹងមួម៉ៅគ្នាជះកំហឹងដូចជាបងអូនឯងថាអញ្ចឹងគប់នេះគប់នោះតើម៉ែឪនឹងគួរតែធ្វើយ៉ាងណាដូច្នេះវិជ្ជាបណ្ដុលរបស់បងអូនបង្រៀនម៉ែឪឲ្យធ្វើឆ្លប់តបទៅកូនយ៉ាងម៉េចមែនទេចាហើយជួនកាលទៅឪពុកម្ដាយក៏គាត់ដូចថាអស់កម្លាំងឬក៏គាត់មិនអាចតែមានកូនអញ្ចឹងមិនធម្មតាទេណាមិនងាយស្រួលទេហត់អស់កម្លាំងហ្នឹងចាដូច្នេះត្រូវការអ្នកដទៃមកជួយណាហើយមានបានពួកយើងនឹងចូលទៅសម្រួលគាត់ទៅជួយប្រាប់បញ្យល់គាត់ថាធ្វើមិនធ្វើទៅគាត់មានការដូចមានលើកទឹកចិត្តគាត់អញ្ចឹងបងចាព្រោះយើងយើងថាមានក្មេងវាពិបាកអញ្ចឹងហើយតែមានក្មេង with special need រត់តែពិបាកជាងនេះទៀតហើយខ្ញុំយកព្រោះខ្ញុំធ្វើក្នុងនេះជាង5ឆ្នាំមកបងហើយខ្ញុំធ្វើនឹងចូលសង្គមតខ្មែរយើងចាហើយអញ្ចឹងទៅបានថាខ្ញុំសូមអរគុណបងថ្ងៃនេះដែរបាទដែលបានអញ្ជើញពួកខ្ញុំមកនេះព្រោះខ្ញុំចង់ឲ្យបងប្អូនខ្មែរដឹងថាមជ្ឈមណ្ឌលរបស់យើងនឹងជួយដល់សង្គមយើងយ៉ាងម៉េចបាទចាអូខេអរគុណបងច្រើនNancy, I'd like you to go into details a little. How do you train the individual to get a job, or how do they live in the society? Sure. The programs that help them, of course, when they're in school, they're learning skills, which we hope will help them to prepare them. And the school districts are starting to prepare them for employment while they're in their older teens. Then we identify what are their skills and what are their special interests, and they then work with a job developer to help find the right place for them to work and provide support and training for them while they're working. They may start with an internship that where they can get an experience, and then perhaps that will lead to an actual employment. But we have services called supported employment that go along with the person and help them to learn the job until they can do it by themselves. Okay, wonderful. កម្មវិធីរបស់យើងសូមសម្រាប់មួយផ្លេតសិនពេលត្រឡប់មកវិញនឹងឲ្យបងអូន Rithy បកស្រាយអំពីថាតើជួយគាត់រកការងារធ្វើយ៉ាងម៉េចដែរចា៎សូមស្វាគមន៍ត្រឡប់មកវិញដូច្នេះសូមបងអូន Rithy ជួយបកស្រាយពាក្យដែល Nancy គាត់បានបកស្រាយមិញអញ្ចឹងថាតើបងអូនជួយបុគ្គលរកការងារធ្វើរបៀបណាដែរបាទបងភាគច្រើនពេលអ្នកបុគ្គលដែលរៀនចប់ពីសាលារៀនហើយអត់មានដូចឧទាហរណ៍អត់មានអីធ្វើអញ្ចឹងណាបងពួកខ្ញុំអាចជួយរកការងារឲ្យបុគ្គលនឹងបានដូចឧទាហរណ៍យើងមានការ service support living ណាបងអាហ្នឹងគេមានអ្នកជួយហ៎បងដើរដើម្បីជួយដើម្បីរកការធ្វើគេមាន job coach អ្នកបង្រៀនតើធ្វើការយ៉ាងម៉េចដើម្បីព្រោះបងនៅប្រភពយើងហ្នឹងឥឡូវហ្នឹងយើងកំពុងតតាំងដើម្បីរកដូចធ្វើការបងហើយពេលពួកយើងអញ្ចឹងគ្នាខ្វះខាតអត់សូវធ្វើមិនទៅត្រូវការមានអ្នកជំនួយហើយពួកខ្ញុំនឹងអ្នកជំនួយបងនាំគ្នាទៅដើម្បីដូចឧទាហរណ៍បុគ្គលនឹងចង់ធ្វើការនៅ Walmart អញ្ចឹងឯងបងត្រូវឯងយើងមាន support living ដើម្បីជួយគ្នានឹងតើធ្វើមិនដើម្បីអាចចូលធ្វើការនៅកន្លែង Walmart បានចាយើងគេមានអ្នកជំនួយពីក្រោយខ្នងរត់ដងហើយបង្រៀនទៅតាមសមត្ថភាពបុគ្គលនឹងដែរមែនទេតែគាត់ប្រកែកខាងដូចជាអូនឯងទៅដាក់នៅខាង Walmart តែគាត់ចេះខ្ចប់ដាក់មកអីវ៉ាន់របស់គេដាក់នៅក្នុងថងហ្នឹងគឺមានអ្នកបង្រៀនបាទបងប៉ុន្តែចុះបើឧទាហរណ៍ថាបុគ្គលនឹងគាត់មិនចង់ធ្វើនៅ Walmartគាត់ចង់ធ្វើអីផ្សេងតើក្រុមអង្គវិជ្ជាបណ្ឌលខ្លួនឯងជួយរបៀបណាបាទអានឹងតាមមនុស្សដែលត្រូវការបុគ្គលនឹងត្រូវការបងពួកខ្ញុំគេឲ្យឧទាហរណ៍ណាបងណាចុះបុគ្គលខ្លះគេចង់ធ្វើកន្លែងផ្សេងទៀតទោះជាអ្វីដែលគេចង់ធ្វើបងគេមានអ្នកជំនួយខាងនឹងរហូតបានដូចគេមាន internship ទៀតដូចខ្លះចង់បរៀនគ្នាដើម្បីចូលទៅធ្វើការហ្នឹងដើម្បីកុំឲ្យគិតអត់គិតលុយប៉ុន្តែក៏មានសមត្ថភាពទៅមុខទៀតធ្វើមិនឲ្យមានគេហៅ experience ពេលយើងចិត្តពេលរៀនទៅ internship រួចគេអាចទៅជួនកាលគេចូលចិត្តអ្នកហ្នឹងគេយកធ្វើការកន្លែងហ្នឹងបងបាទពេលច្រើនវាមានច្រើនណាបុគ្គលខ្លះដែលអាចពេលចូល internship គេចូលចិត្តគេយកធ្វើជាអ្នកធ្វើការបណ្ដោយបងចា៎for the family who receive disability income for the individual would getting a job disqualify them from the disability?
They can earn a certain portion of income from a job without losing any of their SSI. And after a certain point, they may lose a little bit of the amount, but as they earn more income, they may lose a little bit of the SSI. Up until they are doing, unless they make a lot of money, then they, if they're really doing well on their job, they may lose their SSI but still receive other support such as Medi-Cal. Okay. But many of our clients continue to receive some support from SSI because they're not making that much money or working that many hours. ចាបាញ់មិញមងបានសួរ Nancy ថាចុះសម្រាប់បុគ្គលដែលគាត់ទទួលលុយពីការបើសិនជាគាត់ចូលធ្វើការតើគាត់បាត់បង់នៃក្រុមគ្រួសាររបស់គាត់ហើយនឹងគាត់នឹងបាត់បង់នៃប្រាក់ពីការនឹងដែរឬអត់ បាទបងភាគច្រើនគេគិតថាអូបើធ្វើការបែបបាក់គេកាត់លុយលុយបកាបងមិនមែនពិតទេបងភាគច្រើនបកគោពួកយើងតែធ្វើការគ្នាធ្វើការមិនមែនគ្រប់ម៉ោងទេបងណាហើយគេនៅទទួលលុយបកាដដែលហើយមនុស្សខ្លះគេថាអូធ្វើទៅអីនាំគេកាត់លុយកាត់អីជុះបកគោខ្លះបងគេមិនចង់បានទទួលគេធ្វើការល្អគេបានលុយច្រើនជាងលុយបកាទៀតចាហើយគេមិនចង់បានគេរស់នៅទៅធម្មតាដូចជាគេបានមិនបានលុយបកាមែនប៉ុន្តែគេបានលុយគេបាន medical ជួយខាងពេទ្យអីចឹងបងណា so ខ្ញុំចង់ប្រាប់ថាបងប្អូនមិនគួរណាគិតថាអូយើងចាប់តាមធ្វើការគេនឹងកាត់លុយយើងបកគោខ្ញុំភាគច្រើនណាបងគេធ្វើការផងគេនៅតែបានទៅលុយបការបស់គេកាត់បន្តិចបន្តួចណាបងប៉ុន្តែយើងនៅតែទទួលលុយបកាដដែលបាទបងចាហើយជាពិសេសគឺ Medicare មិនបាត់ទេណាបាទអត់បាត់ទេបងអា Medicare នៅទទួលរហូតព្រោះអីអានឹងគឺជាការពេលទៅអីយើងត្រូវការបងគេកាត់បន្តិចបន្តួចនៅខាងលុយបកាមែនប៉ុន្តែ Medicare នៅមានទទួលបានហ្មងបងយល់ថានេះជាការល្អមួយដែរបើសិនជាបុគ្គលនឹងអាចធ្វើការបានវាធូរសម្រាលនៅក្នុងក្រុមគ្រួសារផងដែរពីព្រោះអីបើគាត់ទៅធ្វើការក្នុងមួយថ្ងៃ3ម៉ោងមានន័យថាក្រុមគ្រួសារមិនហត់មើលគាត់3ម៉ោងដូច្នេះក៏ធូរស្រាលចំពោះក្រុមគ្រួសារផងដែរ I was just saying it will be good for the family if the individual get to work 3 hours a day. It will give the family a break from 3 hours. So it's a win-win. ចានេះការឈ្នះទាំងអស់គ្នាចា So I want to ask you, Nancy, how does your agency help them to live on their own? Well, it's very similar to what we said about employment. There are support services that we can provide to, first of all, assess how many skills they have to be independent, and then help them to find the apartment and to support them as much as they need to be independent. So they may be able to help with their cooking, but they can't do it all by themselves, and the supported living agency helps them to learn how to prepare food, how to shop for food, how to take care of their home, maybe help them find a roommate so they can afford to live in an apartment, those kinds of things. But the support services will continue as much as support as they need to stay independent. Okay. សូមបងប្អូនជួយពន្យល់ប្រាប់ផងថាតើជួយបុគ្គលដើម្បីឲ្យគាត់រស់នៅដោយខ្លួនឯងមិនចាំបាច់ត្រូវការជំនួយពីក្រុមគ្រួសារដោយរបៀបណាដែរចាភាគច្រើនបុគ្គលខ្លះបងគេដូចអាយុ18អីចឹងណាគេថាគេដូចចង់នៅម្នាក់ឯងបងចាពេលបុគ្គលនឹងចូលមជ្ឈមណ្ឌលរបស់យើងបងមានអ្នកជួយជំនួយរហូតពីក្រោយជួនកាលគ្នាចឹងថាអូខ្ញុំចង់រស់នៅម្នាក់ឯងចាពួកខ្ញុំនឹងមានជួយតម្រូវរកកន្លែងរស់នៅរបស់បុគ្គលនឹងដែរបងហើយមានន័យថាដូចឧទាហរណ៍ពេលបុគ្គលនឹងរស់នៅម្នាក់ឯងបងដូចឧទាហរណ៍គេនៅរស់នៅ apartment អញ្ចឹងបងត្រូវពួកមជ្ឈមណ្ឌលយើងមានអ្នកជួយរហូតមកជីវិតរបស់គេហ្នឹងជួយរហូតនឹងជួយក្នុងបង្រៀនឲ្យចេះប្រើចង្ក្រានជួយបង្រៀនឲ្យមិនខ្លះដូចឧទាហរណ៍អ្នកនឹងចេះធ្វើម្ហូបខ្លួនឯងមែនប៉ុន្តែត្រូវការអ្នកជំនួយទៅបង្រៀនធ្វើម្ហូបយ៉ាងម៉េចអាគេ support living ហ្នឹងគេមានអ្នកគេបញ្ជូនអ្នកហ្នឹងទៅជួយបង្រៀនធ្វើដូចបោកកៅអៅអញ្ចឹងមិនចេះទេព្រោះពេលចាំបកគោយើងខ្វះខាតខាងណាបងចាធ្វើម្ហូបអីអត់ចេះធ្វើអីចេះធ្វើបន្តិចតួចប៉ុន្តែមានអ្នកបន្ថែមពីក្រោយទៅធ្វើអាចធ្វើជំនះបានបងដូចឧទាហរណ៍ធ្វើម្ហូបខ្លួនឯងដូចនៅកន្លែងបោកកៅអៅពីជួនកាលរស់នៅទៅត្រូវការមានអ្នកជួយជំនួយខាងអូយើងត្រូវធ្វើអីថ្ងៃនេះហ្នឹងគេចូលមកដើម្បីជូនតម្រូវរាល់ថ្ងៃហ្នឹងតើធ្វើអីហ្នឹងព្រោះគ្នាជួនកាលអត់ដឹងពេលវេលាតើធ្វើមិនថ្មីបងមានអ្នកជំនួយហ្នឹងទៅល្អទៀតបងបាទចាហើយបើសិនជាមិនអាចបងថ្លៃផ្ទះតែម្នាក់ឯងបានបើវិជ្ជាមណ្ឌលប្អូននឹងរកអ្នកមកជួយស្នាក់នៅជាមួយដែលចែកលុយគ្នាបងថ្លៃផ្ទះមែនទេបាទដូចបងនិយាយអញ្ចឹងបាទជួនកាល
កន្លែង apartment ឬកន្លែងរស់នៅហ្នឹងថ្លៃពេកទៅគឺអាចពួកខ្ញុំអាចជួយរកអ្នកផ្សេងទៀតដើម្បីជួយរស់នៅទៅវិញទៅមកជួយគ្នាទៅមកផងហើយគេអាចបរៀនគ្នាទៅមកទៅដើម្បីវាថោកទៀតឥឡូវនេះផ្ទះថ្លៃផងណាបាទជួយគ្នាទៅមកទៅហ្នឹងវាជួយច្រើនមកចាហើយជំមានអ្នកនៅមើលពីដែលថាពីការរស់នៅរាល់ថ្ងៃមានអ្នកនៅក្នុង apartment នឹងនៅជួយរងចាំមើលឬក៏អត់ទេអានេះតាមបកគលហ្នឹងបងបកគលខ្លះហ្នឹងខ្លះគេចង់បានអ្នកនឹងមករត់ទៅថ្ងៃជួនកាលបកគលហ្នឹងគេចង់ឲ្យតែមួយទឹក3ដងអានេះគឺបកគលហ្នឹងគេចេះនិយាយប្រាប់ពួកយើងថាអូខ្ញុំចង់បានទៅ2 3ថ្ងៃទេអូខ្ញុំចង់បានរត់ថ្ងៃដើម្បីជួយឲ្យខ្ញុំរត់តែបានលូតលាស់ឡើងតែនេះតាមបកគលរបស់គេនេះអ្វីបកទាំងអស់បងគឺយើងធ្វើដើម្បីបកគលហ្នឹងឯងបង That is excellent because sometimes it would give a family a break but if they move out on their own it's a big break for the family right ចាជាពិសេសបើសិនជាម៉ែឪគាត់មើលហត់ចឹងទៅដល់ពេលកូននឹងចេញទៅនៅផ្ទះផ្សេងក៏ធូរស្រាលចំពោះគាត់ដែរចាមិនហត់គាត់មើលហើយមជ្ឈមណ្ឌលប្អូនបញ្ជូនគេទៅមើលឲ្យណាមួយទឹកពីរថ្ងៃបាទទៅតាមបកគលនឹងដែលត្រូវការហើយមួយទៀតខ្ញុំចង់និយាយបងបកគលខ្លះកើតនឹងទៀបជាងអ្នកខ្លះអាចធ្វើអីខ្លួនបានហើយមួយទៀតយើងការរស់នៅគឺគេហៅ group home អីចឹងណា group home គឺគ្នានឹងត្រូវការជួយរហូត24ម៉ោងមានអ្នកជួយមើលរហូតដូចគេហៅត្រូវការជួយរហូតអា group home ហ្នឹងគេមានអ្នកមើលរាល់តែថ្ងៃហើយ24ម៉ោងព្រោះគេត្រូវការជំនួយច្រើនហ្មងហើយអញ្ចឹងវិញការរស់នៅម្នាក់ឯងហ្នឹងមិនមែនតែមានតែមួយណាមាន2 3 4កម្មវិធីចាហើយពេលបើសិនជានៅក្នុងតំបន់ដែលថាមានគេក្រុមអញ្ចឹងគេមានកម្មវិធីឲ្យធ្វើរៀងរាល់ថ្ងៃផងដែរមែនទេបាទបងមានអ្នកមើល24ម៉ោងហើយកម្មវិធីមានរាល់ដងចាព្រមបែបបកគលនឹងបែបត្រូវការជំនួយច្រើនណាបងដូចគ្នាអត់ចេះដើរបានចេះនិយាយអញ្ចឹងគេមានអ្នកនៅក្នុងអាក្រុមហ្នឹងមានអ្នកនិយាយជួយតម្រូវអ្វីដែលត្រូវការរបស់បកគលនឹងបាទចាអរគុណច្រើនបងអូនចាហើយតើបងអូនមានអីបន្ថែមទៀតដែលថាក្រៅពីការរកជួយរកការងារធ្វើរកជួយកន្លែងនៅវិជ្ជាមណ្ឌលរបស់បងអូនមានជួយអីទៀតបាទខ្ញុំចង់និយាយបាក់ប្រាប់បងប្អូនថាការចូលមជ្ឈមណ្ឌលនេះគឺសំខាន់បំផុតបងចាពួកយើងប្រហែលជាថាឥឡូវហ្នឹងមិនត្រូវការណាពេលក្មេងនេះចេញរៀនសាលាចប់សាលារៀនណាត្រូវការកម្មវិធីច្រើនហ្មងចាដូចចង់រស់នៅម្នាក់ឯងចង់ទៅ day program ព្រោះពេលរៀនចប់សាលារៀនគេសាលារៀនគេជប់គេគូទៀតហើយបងមានតែពួកយើងនឹងឯងហើយពួកយើងដើររក day program ដើម្បីជួយឲ្យបកគោនឹងលូតលាស់ឡើងទៅជាអាចទៅជាធ្វើឲ្យបានខ្លួនឯងបាទហើយខ្ញុំថាបងប្អូនមានសំណួរអីបងសូមតាក់ទងខ្ញុំហើយខ្ញុំអាចនិយាយភាសាខ្មែរខ្ញុំអាចបញ្យល់បន្ថែមទៀតតើអ្វីដែលបងប្អូនមានសំណួរបាទចាអរគុណច្រើនកម្មវិធីរបស់យើងសូមសម្រាប់មួយ plate សិនសូមស្វាគមន៍ត្រឡប់មកវិញ Besides the services that you and Rithy explained earlier, what other services do you provide? One of our services that is very commonly used by families who have their child at home is respite care. And what that means is they can receive support, somebody come to their home and take care of their child or even an older client, to care for them so that the family can get a break. The family can either go out, take care of errands, or even just do things at home that they need to do while someone takes care of their child. And it gives the family a break. Okay. បញ្ចឹងកម្មវិធីវិជ្ជាមណ្ឌលរបស់បងអូនមានបម្រើសេវាខាងណាផ្សេងទៀតដែរចា៎បាទបងសំខាន់ជាងគេភាគច្រើនដែលពួកមកគោយើងទទួលបងគេហៅ respite service បង respite service គឺការជំនួយសម្រាប់ដើម្បីពុកម្ដាយមានពេលវេលាធ្វើកិច្ចការដូចឧទាហរណ៍គាត់រវល់ទៅគាត់មើលកូនចៅគាត់រត់ដងបងអត់មានពេលវេលាទៅទិញអីវ៉ាន់ទៅទិញអីគាត់អត់មានពេលrespite service ហ្នឹងបងគេមានអ្នកមកចូលទៅដល់ផ្ទះដើម្បីជួយមើលដូចឧទាហរណ៍ពេលគាត់ត្រូវការទៅទិញអីវ៉ាន់ឬក៏ត្រូវការធ្វើអីបើនៅផ្ទះធ្វើការអីផ្សេងៗក៏បានដែរគេមានអ្នកនៅផ្ទះហ្នឹងជួយមើលបុគ្គលហ្នឹងបងបាទហើយពួកតាម respite service នេះពួកខ្ញុំនឹងឯងអ្នកពួកខ្ញុំអញ្ចឹងណាបងចូលទៅដល់ដើម្បីសម្របសម្រួលសង្កេតមើលពិនិត្យមើលតើ
បង្គោលនឹងត្រូវការប្រមាណម៉ោងដែរមួយខែគឺអ្វីដែលក្មេងបង្គោលនឹងត្រូវការគឺតាមនឹងដែលយើងពិនិត្យបងបាទ ចាអូល្អណាស់ចាអញ្ចឹង besides let's just say we only cover if the parents have a disability child. What if the child have a disabled parent? If the parent, no matter whether it's the child or the parent, if they have one of our eligible conditions, they can receive services. Okay. But the disability, because it's considered a developmental disability, that means that it started while the child was in developmental stage. So the disability has to have occurred while the person was under 18 years of age. I see. But it can be caused by at birth, or it can happen later due to illness or accident. It just has to have impacted their development as a child. Okay. So, for example, if someone is watching this show right now and say, hey, my parent may be qualified for this, or I may need this for my parent, can they call you as well? Yes, they can contact us and they can have an assessment for their parent. Okay. ឥឡូវសូមឲ្យបងជួយបកប្រែបើសិនជាតែថាមិញហ្នឹងយើងគ្រាន់តែនិយាយថាឪពុកម្ដាយមានកូនពិការចុះបើសិនជាកូនមានឪពុកម្ដាយពិការតើមជ្ឈមណ្ឌលរបស់បងជួយឪពុកម្ដាយនឹងទេចា៎បាទដូចអ្នកនាងNancy គាត់និយាយចឹងបងថាបកគោលខ្លះដែលពីកៅ developmental disability គឺកើតមុននឹងអាយុ18ឆ្នាំពេលកើតមកយើងមានបញ្ហាខាងហ្នឹងបងហើយពេលមានបញ្ហាចូលទៅក្នុងអវ័យសម្គាល់ដូចmental intellectual disability cerebral palsy កម្មដែលខ្ញុំបានបញ្យល់ពីមុនណាបើកើតមុននឹងអាយុ18ឆ្នាំនឹងចូលក្នុងមជ្ឈមណ្ឌលយើងបានប៉ុន្តែខ្ញុំថាបើមានសំណួរអីដូចបងជឿសួរថាចុះបើពុកម្ដាយមានកាងនៅកាត់ខាងហ្នឹងដែរពួកយើងនឹងជួយឪពុកម្ដាយនៅខាងហ្នឹងដែរបងទាំងឪពុកម្ដាយផងនិងកូនទៅផងព្រោះអីទាំងពីរនាក់ត្រូវការជួយដូចគ្នាចាបាទអញ្ចឹងទៅយើងត្រូវជួយទាំងកូនផងទាំងពុកម្ដាយផងបាទចាមិនថាឪពុកឬក៏ម្ដាយឬក៏កូនទេណាគឺថាឲ្យតែបើសិនជាគាត់មានបញ្ហាគឺពួកប្អូនជួយបាទបើមានបញ្ហាពួកខ្ញុំជួយទាំងពុកម្ដាយនិងមានកូនព្រោះខ្ញុំមានមកកូនខ្លះបាទមានក្រុមគ្រួសារមានកូនកើតខាងហ្នឹងដែរចូលជាមួយពួកមជ្ឈមណ្ឌលខ្ញុំចូលទាំងជំនួយជួយដល់ពុកម្ដាយនិងកូនរបស់គាត់ដែរបាទចាអរគុណច្រើន So how does one qualify? Do they have to be a U.S. citizen to qualify for the services? To qualify for services for the regional center, you just have to live in the area that is served by the regional center and have one of the conditions of developmental disability. They have to have an assessment and have one of those diagnoses and also be substantially disabled. Citizenship is not a requirement. Okay. សូមបងប្អូនជួយបកស្រាយដូចខ្ញុំចង់និយាយប្រយោជន៍បងប្អូនប្រិយមិត្តទាំងអស់ថាចូលក្នុងមជ្ឈមណ្ឌលរបស់យើងមិនបាច់ជាជនជាតិអាមេរិកទេបាទពួកយើងពេលចាំមិនសូវសួរបងពួកយើងគិតតែចង់ដឹងថាបុគ្គលនឹងត្រូវការជំនួយខាងហ្នឹងបើបុគ្គលនឹងត្រូវចូលឲ្យក្នុងចង្វាក់ទាំង9ដែលខ្ញុំនិយាយហ្នឹងបងintellectual disability cerebral palsy epilepsy ទាំងអស់ហ្នឹងពួកយើងអត់សួរសំណួរថាបុគ្គលនឹងជាជនជាតិអាមេរិកឬក៏អត់ព្រោះពួកយើងគិតតែមួយទេបងជួយជំនួយទៅដល់បុគ្គលហ្នឹងបងអ្វីដែលត្រូវការបាទចាពិសេសណាស់ And also income is not a requirement. They can have little income or lots of income. Doesn't matter. Oh, so the ជួយបញ្យល់បងប្រាក់របស់ក្រុមគ្រួសារមិនមែនតាក់ទងនឹងបុគ្គលនឹងដែលចូលក្នុងមជ្ឈមណ្ឌលរបស់ខ្ញុំគឺពុកម្ដាយខ្លះគេធ្វើការបានលុយច្រើនមួយខែហើយប៉ុន្តែអានឹងមិនមានន័យថាគេនឹងអត់ចូលជាមួយមជ្ឈមណ្ឌលយើងបានទេការដែលគិតប្រាក់ការរបស់ពុកម្ដាយគេមិនគិតចូលជាមួយនឹងបុគ្គលហ្នឹងទេបងបាទជម្រាបបងប្អូនចឹងដែរបាទចា So what if the individual came to this country at a later age and an adult but needs the services will they qualify because there's no paper or documents that said they were diagnosed when they were 18 or not? Oh, that's true. If they come as an adult, we would need to try to find some kind of records to show when the disability occurred. And honestly, I don't know how we have solved that problem if the person doesn't have records. But we do our best to determine that this type of disability that would have happened when the person was a child. Okay.
បើសិនជាទីហោថាបកគលនឹងគាត់មកពីប្រទេសផ្សេងពេលអាយុវ័យចំណាស់ទៅហើយហើយបំបញ្ញមិញបងអូននិយាយថាវិជ្ជាបងដុលបងអូនបើសិនជាបកគលនឹងគាត់កើតរោគអស់នឹងមុនក្រោមអាយុ18ឆ្នាំវិជ្ជាបងដុលរបស់បងអូននឹងជួយចុះឧទាហរណ៍ថាគាត់បានចូលប្រទេសនេះពេលគាត់អាយុចំណាស់ទៅហើយគាត់អត់មានកដាស់ស្នាមណាដែលនិយាយថាគាត់មានរោគបញ្ហានឹងពេលគាត់អាយុក្រោម18ទេតើបងអូនជួយគាត់បានឬទេបងទោះជាយ៉ាងណាពួកមជ្ឈមណ្ឌលយើងនឹងជួយតម្រូវបកគលនឹងរត់ដល់ទោះជាចាស់ឬក្មេងបងព្រោះយើងដើម្បីបកគលមជ្ឈមណ្ឌលខ្ញុំបង្កើតឡើងដើម្បីជួយខាងហ្នឹងបងទោះជាខ្ញុំចឹងណាខ្ញុំចង់បានថាបងប្អូនបាច់ចំគិតថាអូខ្ញុំចាស់ហើយខ្ញុំក្មេងហើយបើមានបញ្ហាយ៉ាងណាមួយតាក់ទងពួកខ្ញុំមកពួកខ្ញុំនឹងជួយតម្រូវផ្លូវរហូតដើម្បីជួយដល់បកគលម្នាក់មួយបាទបងចាអរគុណច្រើន Is there anything else you would like to add about your agency? Well, I would like to add that we are one of 21 regional centers in California. Our service area for Harbor Regional Center includes the Long Beach area, the Harbor area, the South Bay, and also the areas of Bellflower and Cerritos and Norwalk. But there are regional centers throughout California and throughout LA County. So if someone's not sure where to go, if they contact us, we can always refer them to the regional center where they live. Wonderful. ក្រៅពីទីក្រុងឡុងបិចនេះសូមបងអូនជួយបកស្រាយផងវិជ្ជាបណ្ដុលរបស់បងអូនជួយនៅទីក្រុងណាខ្លះចា៎បងមជ្ឈមណ្ឌលយើងដូចបងខ្ញុំបញ្យល់ពីមុនចឹងមាន21កន្លែងបងចា៎ Harbor Regional Center មជ្ឈមណ្ឌល Harbor Regional នេះគឺជា1និង21ទីបាទហើយទោះជាបងប្អូនរស់នៅ California រដ្ឋ California ណាមែនទោះជានៅទីក្រុងចិត្តនេះយើងមានបើតាក់ទងខ្ញុំខ្ញុំអាចតម្រូវទៅកន្លែងមជ្ឈមណ្ឌល Regional មួយណាបាទព្រោះអីខ្ញុំអាចដឹងតែកន្លែងពេលរស់នៅកន្លែងទីក្រុងណាមួយអាចចូលនឹងជំសម្រួលរបស់មជ្ឈមណ្ឌលរបស់នឹងបាទចា៎បាទសូមអញ្ចឹងបាទបងប្អូនមានសំណួរជួយរស់នៅទីក្រុងផ្សេងជួយចង់ដឹងខ្ញុំមានបងប្អូនមានបកគលនេះមានកើតអីចេះតើធ្វើមិនតាក់ទងខ្ញុំក៏បានដែរបងខ្ញុំនឹងតម្រូវទៅតាមនឹងបាទចា៎ So this is for the state of California only, huh? So what if the audience who live outside of the state of California, can they call you and will you be able to help them, direct them to what agency they need or they can help them with? Sometimes we're able to identify what agency in their state provides services. Every state has some sort of agency that provides services for people with developmental disabilities. It just may not be the same as in California where there are regional centers that provide as many services as we do or service coordination the way we do. ចា៎ចំពោះអ្នកដែលគាត់អត់បានរស់នៅរដ្ឋ California តើគាត់អាចតាក់ទងនឹងវិជ្ជាបណ្ដុលរបស់ប្អូនហើយប្អូនអាចណែនាំគាត់ថាតើគាត់គួរតាក់ទងអ្នកណាបានទេចា៎បាទដូចខ្ញុំចង់ប្រាប់ថាជួនកាលបងប្អូនរស់នៅរដ្ឋផ្សេងទៀតទោះជាមានមិនមានកម្មវិធីឬមានមជ្ឈមណ្ឌលដូចពួកយើងមែនប៉ុន្តែមានវិចិត្រស្និទ្ធដូចវិចិត្រដូចពួកយើងដែរវាមិនមែនឈ្មោះដូចពួកយើងទេប៉ុន្តែវាមានអីវ៉ៃទៀតភាគច្រើនខ្ញុំជួយតម្រូវបងប្អូនដែលរស់នៅរដ្ឋផ្សេងហ្នឹងតើទៅតាក់ទងខាងណាដើម្បីឲ្យបានទទួលសេវាកម្មរបស់បាទត្រឹមត្រូវបាទជួនកាលខ្ញុំកាលនោះខ្ញុំមានបងប្អូនខ្លះគាត់រស់នៅពីនេះហើយគាត់ទៅមិនមូចេញពីកាលីរដ្ឋកាលីទៅដូចឧទាហរណ៍នៅ Nevada អីចឹងបងពួកខ្ញុំជួយតម្រូវគាត់ទៀតទៅតាក់ទងកន្លែងណាដើម្បីទទួលសេវាកម្មទៅតាមនឹងដែរបាទបងពួកខ្ញុំជួយរហូតទោះទៅណាយ៉ាងណាទោះជាអត់មានដូចពួកយើងមែនប៉ុន្តែយើងនៅមានជួយបន្ថែមពីក្រោយថាអូតាក់ទងខាងនេះដើម្បីទទួលខាងសេវាកម្មយ៉ាងនេះព្រោះអីពួកយើងចង់ជួយបុគ្គលម្នាក់មួយឲ្យមានការលូតលាស់ទៅមុខទៀតបងចាប្រសើរណាស់ចាអរគុណច្រើន It's a great agency. I'm glad that you both came here to pass this information on. I think it's highly needed in our community, especially. I'm going to directly talk to Rithy now to ask him to explain that it's okay to have a child that is autism or parents. It's not a bad luck or anything like that. So I want to ask you on Rithy. So អូនជួយបញ្យល់ប្រាប់នៃសង្គមរបស់យើងផងថាមានរោគឬក៏បស័យប្រសាទនឹងមិនមែនជាការអាម៉ាស់ខ្មាស់អៀនអីនឹងទេនៅក្នុងពីព្រោះអីតាមសង្គមខ្មែរយើងខ្លះគាត់យល់ថាបើសិនជាមានកូនពិការខ្មាស់គេឬក៏មិនហ៊ានឲ្យកូនចេញក្រៅចេញអីទេខ្លាចចេះខ្លាចចុះសូមបងអូនជួយបញ្យល់ប្រាប់ផងចា៎បាទខ្ញុំគឺជាអ្នកសម្របសម្រួលសេវាមួយដែលនិយាយភាសាខ្មែរហើយខ្ញុំតាក់ទងកម្មវិធីដើម្បី
ខាងសង្គមខ្មែរយើងបងខ្ញុំឃើញថាសង្គមយើងភាគច្រើនឃើញថាកូននឹងគេហៅពាក្យកើតគ្រប់ទឹកចឹងពាក្យខ្ញុំមិនចូលចិត្តប្រើបងឲ្យវាដូចមើងងាយគ្នាណាបងប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនយើងថាទោះជាយើងមានបញ្ហាខាងនេះគិតថាមិនមែនជាអាម៉ាស់យ៉ាងណាទេព្រោះគិតថាក្មេងនឹងត្រូវការបកូននឹងត្រូវការជួយច្រើនអានឹងបើយើងអត់មានការតាក់ទងរោមកចាំដួលជួយចឹងពេលគ្នាធំឡើងតើគ្មានអ្នកណាមើលគ្នាហើយពិបាកដល់បងប្អូនទៀតហើយបើចូលសង្គមយើងមកចាំដួលយើងបងមានកម្មវិធីច្រើនដែលជួយក្រុមគ្រួសារនឹងកុំឲ្យគិតទៅមុខទៀតដូចការរស់នៅម្នាក់ឯងពួកយើងជួយទៀតបងហើយខ្ញុំចង់បងប្រាប់បងប្អូនខ្មែរសង្គមខ្មែរយើងថាអានេះមិនជាការអាម៉ាស់ទេគិតថាអ្វីនេះគឺជួយជំនួយដល់បុគ្គលគ្នាដែលគ្នាត្រូវការជំនួយព្រោះគ្នាមិនអាចចេះនិយាយបានឬក៏តបនឹងយើងបានមានតែយើងនឹងឯងអាចជួយគ្នាបានបងចាត្រូវណាស់ដោយបងអូនបានមានប្រសាសន៍បាញ់មិញចឹងឯងហើយជួនកាលទៅឪពុកម្ដាយគាត់មិនអាចរស់មានជីវិតអមតៈបានទេតែពេលណាគាត់ចែកឋានទៅឬក៏ពេលគាត់ធ្លាក់ខ្លួនឈឺទៅបើសិនជាគាត់អត់បង្រៀនកូននឹងឬក៏អត់យកកូននឹងទៅដាក់ជាមណ្ឌលណាដែលជួយឲ្យកូននឹងចេះរស់នៅក្នុងសង្គមទេកូននឹងមិនអាចចេះធ្វើបានទេមែនទេដូច្នេះពេលណាដែលគាត់គួរតែបញ្ជូនកូននឹងឲ្យមកជាមណ្ឌលរបស់ប្អូនដើម្បីឲ្យប្អូនបង្រៀនគាត់ចានេះជាកម្មវិធីមួយដ៏ប្រសើរណាស់សូមអរគុណច្រើនហើយនឹងខ្ញុំសង្ឃឹមថាបងប្អូនខ្មែរយើងជាច្រើនគួរតែដឹងឮនៃវិជ្ជមណ្ឌលរបស់ប្អូនដូច្នេះបើសិនជាទស្សនិកជនឬក៏បងប្អូនណាមានការចង់តាក់ទងប្អូនរិទ្ធីឬក៏ចង់ដឹងពីការព័ត៌មានបន្ថែមសូមជួយតាក់ទងមកប្អូនរិទ្ធីផ្ទាល់ដូចជាមានលេខទូរស័ព្ទនៅកញ្ចក់ទូរទស្សន៍នេះហើយស្រាប់ហើយដូចជាប្អូនបាននិយាយអំបញ្ញមិញចឹងឯងយើងមិនគួរមានការខ្មាស់អៀនឬក៏អាម៉ាស់មុខដោយសារតែមានកូនពិការនោះទេតែផ្ទុយទៅវិញយើងគួរតែត្រូវរកអ្នកដែលអាចជំនួយជួយបានហើយផងដែរក្មេងខ្លះដូចជាប្អូនបានមានប្រសាសន៍កាលពីមុនអញ្ចឹងគ្នានិយាយមិនចេះនិយាយតន់លឿនដូចជាគេធម្មតាមែនពិតប៉ុន្តែមានអ្វីមួយនៅក្នុងខួរក្បាលគ្នាដែលគ្នាឆ្លាតដូចជាឧទាហរណ៍ថាគ្នាពូកែខាងគូឬក៏ពូកែខាងថតរូបឬក៏ពូកែខាងហ្គេមអ្វីមួយក៏ប៉ុន្តែបើសិនជាឪពុកម្ដាយមិនដាក់នៅក្នុងវិជ្ជាមណ្ឌលរបស់ប្អូនទេមិនដឹងថាគ្នានឹងពូកែយ៉ាងណាខាងណាទេមែនទេបាទបងនិយាយត្រូវចាហើយវិជ្ជាមណ្ឌលរបស់ប្អូននឹងជួយរកនៃការនិស័យហើយនឹងទេពកោសល្យរបស់បុគ្គលនឹងឲ្យគ្នាបានដឹងណាចាបាទគឺជាការសំខាន់ណាស់ដែលបងប្អូនមានសំណួរសូមតាក់ទងខ្ញុំបាទផ្ទាល់ខ្លួនខ្ញុំអាចនិយាយភាសាខ្មែរបើបងប្អូនមិនចេះអង់គ្លេសអីខ្ញុំអាចបកប្រែឬក៏ជួយឲ្យសំណួរអ្វីដែលបងប្អូនចង់សួរពីក្នុងភាសាខ្មែរបានបាទចាអរគុណជាទស្សនិកជនជាច្រើនដែលកំពុងតែទស្សនាសូមជម្រាបលា